នៅព្រឹកថ្ងៃអង្គារ2រោចខែអាសត់ឆ្នាំកុលឯកសារពុទ្ធសករាជ2563ត្រូវនឹងថ្ងៃទី15ខែតុលាឆ្នាំ2019នេះឯកឧត្តមនាដំស្នីដំវុធីអគ្គស្នងការរងនគរបាលជាតិតំណាងដល់ខ្ពស់ខ្ពស់ឯកឧត្តមនាដំស្នីសន្តិបណ្ឌិតនេតសវឿនអគ្គស្នងការនគរបាលជាតិព្រមទាំងថ្នាក់ដឹកនាំអគ្គស្នងការដ្ឋាននគរបាលជាតិបានអញ្ជើញគោរពវិញ្ញាណក្ខន្ធខួប7ឆ្នាំនៃការយាងសោយទីវង្គតរបស់ព្រះវររាជបិតាឯករាជ្យជាតិខ្មែរសម្ដេចព្រះនរោត្តមសីហនុព្រះបរមរតនកោដ្ឋនៅព្រះមណ្ឌលតម្កល់ព្រះបរមរូបជាតិវិមានឯករាជ្យគូរំលឹកថាសម្ដេចព្រះបរមរតនកោដ្ឋត្រូវបានប្រជារាស្ត្រខ្មែរទាំងមូលចាត់ទុកជាអង្គព្រះមហាក្សត្រនិងជាមហាវីរក្សត្រខ្មែរដែលបានលះបង់ព្រះកាយពលនិងព្រះបញ្ញាញាណពេញមួយព្រះជន្មរបស់ព្រះអង្គដើម្បីបុព្វហេតុជាតិមាតុភូមិនិងនាំមកនូវឧត្តមប្រយោជន៍សម្រាប់ប្រជារាស្ត្ររបស់ព្រះអង្គជាពិសេសព្រះរាជបូជនីយកិច្ចទាមទារឯករាជ្យពីប្រទេសបារាំងនាថ្ងៃទី9ខែវិច្ឆិកាឆ្នាំ1953ព្រះករុណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុអតីតព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាព្រះអង្គប្រសូតនៅថ្ងៃអង្គារទី31ខែតុលាឆ្នាំ1922នៅរាជធានីភ្នំពេញទ្រង់យាងចូលទិវង្គតនៅថ្ងៃច័ន្ទទី15ខែតុលាឆ្នាំ2012វេលាម៉ោង 1:20 នាទីយប់នៅទីក្រុងប៉េកាំងប្រទេសចិនដោយព្រះរាជជរាពាធក្នុងព្រះជន្មាយុ90ព្រះវស្សាព្រះសពរបស់អតីតព្រះមហាក្សត្រត្រូវបានដឹកតាមជើងយន្តហោះពិសេសពីប្រទេសចិនមកកម្ពុជានៅថ្ងៃទី17ខែតុលាឆ្នាំ2012នៅវេលាម៉ោង 3 រសៀលសូមបញ្ជាក់ដែរថាក្រោយការយាងសោយទិវង្គតរបស់ព្រះអង្គជារៀងរាល់ឆ្នាំនៅព្រឹកថ្ងៃទី15ខែតុលាមន្ត្រីជាន់ខ្ពស់និងថ្នាក់ដឹកនាំសំខាន់ៗព្រមទាំងមន្ត្រីតាមបណ្ដាក្រសួងស្ថាប័ននានាបានអញ្ជើញគោរពវិញ្ញាណក្ខន្ធព្រះបរមរតនកោដ្ឋនរោត្តមសីហនុនាព្រះមណ្ឌលតម្កល់ព្រះបរមរូបជាតិវិមានឯករាជ្យរាជធានីភ្នំពេញ។